សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹងអេតមីនម្ដងទៀតក្នុងការនិទានសាច់រឿងប្រយោគទុកកានឋានសួររដូវកាលទី7ភាគទី73អូខេឥឡូវយើងមកតាមដានរឿងរបស់យើងបន្តទៀតទានហូជុនជឺគាត់ក៏មានការភ័ជាផ្អាប់ផងដែរបន្ទាប់ពីលឺពាកសម្ដីរបស់សៀវយៀនហើយគាត់ក៏បានញញឹមតិចតិចហើយក៏បាននិយាយថាហេតុអ្វីបានជាអីមិនប្រាប់យើងអំពីលក្ខខណ្ឌទាំងនោះមកសៀវយៀនក៏បានសម្លឹងទៅកាន់ទានហូជុនជឺហើយគាត់ក៏បាននិយាយថាសុទនថាខ្ញុំសង្ឃឹមថាលោកម្ចាស់ ក្នុងរយៈពេល1ឆ្នាំប្រសិនបើលោកពិតជាបានទទួលនៅកំឡុងរបស់លោកឡើងវិញទៀនហូជុនជឺគាត់ក៏មានការភ័យផ្អើផងដែរបន្តពីលើបែបនេះថាម៉េចការពាក្យអីរយៈពេល1ឆ្នាំមែនទេអាល្អិតអែងពិតជាធ្វើឲ្យឲ្យដោយមានទទួលរងនៅការខាត់បងឡើយអែងពិតជាសូមឲ្យខ្ញុំធ្វើជាអង់គារីអែង1ឆ្នាំមែនទេអែងគួរទៅដឹងថាអេសរៈជុនកម្រិតទី9មិនមែនជាអវ័យដែលមនុស្សសាមញ្ញនឹងអាចសូមជំនួយបាននោះទេសៀវយានក៏បានញញឹមនៅពេលដែលគាត់បាននិយាយថា ពេលវេលាមួយឆ្នាំវាគ្រាន់តែជារយៈពេលដ៏ខ្លីប៉ុណ្ណោះសម្រាប់អ្នកជំនាញហើយនឹងមានកម្លាំងដូចជាលោកម្ចាស់ជាងនេះទៅទៀតខ្ញុំក៏បានដឹងផងដែរថាដរាបណាលោកម្ចាស់អាចជួញជល់នៅព្រលឹងរបស់โลกឲ្យបានជោគជ័យនោះវាពិតជាមានពិបាកណាស់ទេសម្រាប់โลกក្នុងការរស់ឡើងវិញខ្ញុំគិតថាទាំងនេះវាសមល្មមនឹងឲ្យខ្ញុំជួយលោកម្ចាស់អាល្អិតទៀនហូរចន្ទជឺគាត់ក៏បាននឹកមួយសន្ទុះមួយនឹងគាត់បានងក់ក្បាលយឺតយឺតហើយគាត់ក៏បានឆ្លើយតបទាំងសំឡេងភាក់អើអាល្អិតអ្ហែងគឺពិត វាមិនមែនជាបញ្ហាច្រើនពេកនោះទេសម្រាប់ខ្ញុំក្នុងការការពាររយៈពេលមួយឆ្នាំជាការពិតណាស់វាគឺស្ថិតនៅក្នុងលក្ខខណ្ឌជាមុនថាតើឯងអាចជួចជួយលើករបស់ខ្ញុំបានដែរឬអត់ដោយកម្លាំងខាងវិញ្ញាណរបស់ខ្ញុំបច្ចុប្បន្នខ្ញុំអាចនឹងស្ទើរត្រាំបានប្រហែលជា2ឬក៏3ឆ្នាំបន្តពេលវេលាក៏បានដែរខ្ញុំ NLP ដែរក៏បានឆ្លើយតបលោកម្ចាស់លោកអាចធានាបានវាមិនមែនជាជម្រើសទី1សម្រាប់ខ្ញុំនោះទេក្នុងការជួចជួយលើករបស់នៅណាមេអ្នកអាចຈັດទុកបានថាខ្ញុំក៏មានបទពិសោធន៍ខ្លះដែរ ទោះបីជាវិញ្ញាណរបស់លោករងរបស់យ៉ាងធន់ធ្ងរយ៉ាងណាក៏ដោយក៏វាមិនប្រកាត់ថាមិនអាចជោះជួរបានឡើយហើយគាត់ក៏បានទទួលនៅមរដករបុមុននៃអសត់ជាច្រើនពីយាវឡាវហើយមានមានអ្វីដែលខ្វះខាតនៃរបុមុនអសត់សម្រាប់ឆ្នាំគ្រាប់ដែលអាចជាបលឹងរបស់នោណាមេញាទានហូជុនជឺក៏បានសម្លឹងទៅកាន់សៀវយៀនហើយក៏បាននិយាយថាខ្ញុំសង្ឃឹមថាខ្ញុំមើលអីមិនខុសទេចោះបន្ទាប់ពីស្ទាក់ស្ដើមមួយចន្ទោះគាត់ក៏បានបក់ដៃរបស់គាត់ហើយអណ្ដាផ្្លឹងចុលុបេះដូងដែលជាទីរក់នោះក៏បានហោះទៅក្នុងដៃរបស់សៀវយៀន សៀវយិនក៏បានតតួល្នោរដាក់ភ្លើងទម្លុះបៃដងតិរក់យ៉ាងប្រុងប្រយ័តខណៈពេលដែលគាត់បានយោឆ្នាំប្រមោព្បដំអណ្ដាប់ភ្លើងចែងពីជំនឿចិត្តស្ទុករបស់គាត់ហើយក៏បានដាក់អណ្ដាប់ភ្លើងទម្លុះបៃដងចូលទៅក្នុងនោះយ៉ាងប្រុងប្រយ័តសៀវយិនក៏ក៏បានដកទាំងហើមធំហើយគាត់ហាក់ដូចជាទៅបាត់ធូស្រាពីបន្ទប់ដ៏ធំមួយនេះបន្ទប់ពីបានដោះស្រាយនូវបញ្ហានៅក្នុងសាលាខាងក្នុងហើយគាត់ក៏បានបង្វិលកော့ដៃរបស់គាត់ហើយឆ្នាំប្រមោព្បដំអណ្ដាប់ភ្លើងក៏បានចូលទៅក្នុងជំនឿចិត្តស្ទុករបស់គាត់វិញបន្ទាប់មកគាត់ក៏បានគវិលដៃ ហើយកម្ពីបច្ចេកទេសការបញ្ចេញអណ្ដាតភ្លើង5រង្វង់ដែលនៅក្នុងដៃរបស់សៀវយានហើយគាត់ក៏បានសម្លឹងទៅកាន់ទានហ៊ូជុនជឺដែលនៅចំពោះមុខមុននឹងគាត់បាននិយាយថាអាលអេតដូចជាខ្ញុំមិនគួសសម្បត្តិទៀតនោះទេហើយខ្ញុំក៏ទទួលយករបស់ទាំងនេះឲ្យអញ្ចឹងបាទហើយសៀវយានគាត់ក៏បានរក្សាទុកកម្ពីនឹងចូលទៅក្នុងចង្កេះស្តុករបស់គាត់ផងដែរទានហ៊ូជុនជឺគាត់ក៏បានងក់ក្បាលដោយមិននឹងខ្លួននៅពេលដែលឃើញសកម្មភាពរបស់សៀវយានហើយគាត់ក៏បានកាន់ទੁជស្តុកពូសដែលដូចជាព្រិលនៅក្នុងដៃរបស់ គាត់បានដកទាំងហុំហុំហើយក៏បាននិយាយថាឯងគួរតែយុច្អឹងទាំងនេះរបស់ខ្ញុំទៅផងវាអាចនឹងមានការប្រើប្រាស់ចាំបាច់ណាមួយសម្រាប់ច្អឹងឯករាជ្យជួនគម្រទី9ផងដែរហើយសៀវយៀនគាត់ក៏មិនបានបដិសេធនឹងសំណើរបស់ទៀនហ៊ូជុនជឺនោះទេហើយគាត់ក៏បានធ្វើតាមអ្វីដែលគាត់ស្នើសុំទីបំផុតសៀវយៀនក៏បានបោះដៃរបស់គាត់បន្តពីបានធ្វើអ្វីរួយរាល់អស់ហើយហើយភ្នាក់ងាររបស់គាត់ក៏បានសម្លឹងមើលទៅកាន់ពិភពខាងក្រៅនៃរបាំងពន្លឺម៉ាក់ម៉ាដែលមានបោរកំហំភ្លឺ វិហៈដូចជាមិនមានសັດតកួតនោះទេទោះជាឯណាក៏ដោយសៀវយិនគាត់ក៏ធ្លាប់មានបត្តិពិសោធផងដែរនៅគាត់បានដឹងថាសັດតកួតដែលនៅក្នុងពិភពមមាទាំងអស់នេះគឺពិបាកនឹងស្វែងរកខ្លាំងណាស់ហើយគាត់ប្រហែលជាអាចនឹងត្រូវរកឃើញបន្ទាប់ពីគាត់បានចេញទៅខាងក្រៅជាងនេះទៅទៀតតាមអវ័យដែលទៀនហ៊ូជុនជីបាននិយាយនោះហាក់ដូចជាមាននេកជំនាញដែលនៅក្នុងគាត់សម្ពួនសັດតកួតភ្លើងនោះហើយកម្លាំងរបស់វាអាចប្រយុទ្ធជាមួយនឹងអេសរៈជョンកម្រិតទី9បានដែរបាទបើប៉សិនបើសៀវយិនបិទជាបានជួ វាទំនុងជាគាត់នឹងពិបាកក្នុងការរកិច្ចណាស់សៀវៀនក៏បានងក់ក្បាលបន្តិចមុននឹងគាត់បាននិយាយដងឹងឆ្ងល់ថានៅខាងលើនៃពិភពមាក់ម៉ានេះគឺជាបណ្ឌិតសភាជាណានវាទំនុងជានឹងមានផលវិបាកដែលអ្នកស្ម័របំដល់ប្រសិនបើសត្វតគួរទាំងអស់នេះធ្វើការសំរុបជិញនៅថ្ងៃណាមួយទៀតហូជុនជឺក៏បាននិយាយយ៉ាងស្រទន់ថាមិនចាំបាច់ព្រួយបារម្ភនោះទេសត្វដែលមានជីវិតទាំងអស់នេះអាយរស់នៅបានតែក្នុងពិភពមាក់ម៉ាប៉ុណ្ណោះប្រសិនបើពួកវាចាក់ជិញពីពិភពមាក់ម៉ានេះ ពួកវិញនឹងត្រូវបានបញ្ចប់ដោយជិត្រីដែលបានចាក់ចេញពីទឹកហើយក៏ស្លាប់ដោយស្វ័យប្រវត្តសៀវយិនក៏បានដកទាំងហើមយ៉ាងទូស្ដ្រានៅពេលដែលលឺដូច្នេះហើយគាត់ក៏បានសើយ៉ាងជুঁចចត់ថាខ្ញុំឆ្ងល់ថាតើពួកវាទាំងនេះត្រូវបានបង្កើតឡើងដោយរបៀបណាធម្មជាតិគឺពិតជាពុះពេញទៅដោយអត់កំបាំងមេនជាងនេះទៅទៀតកលលៃនេះគឺមិនមានសំបីតើបានឯម៉ាក់ម៉ាខ្ញុំឆ្ងល់ថាតើវាអាចនឹងមានអវ័យនៅក្នុងខាងក្រមនឹងទៀតទានហ៊ូជុនជឺគាត់ក៏បានបើកមាត់របស់គាត់ขณะពេលដែរ ការភ័យរន្ធត់មួយក៏បានលេចឡើងនៅលើមុខរបស់គាត់នៅពេលដែលសៀវយិនស្រាប់តែមានអារម្មណ៍ថាខ xious ដល់ត្រចៀកមួយគឺបានបក់ចែងពីផ្នែកខាងក្រੋਂរបស់គាត់ច ingular main តើកន្លែងនេះវាគឺពិតជាគួរឲ្យភ័យខ្លាចបែបណាវាបានបិទជាបានធ្វើឲ្យអ្នកជំនាញដែលស្ថិតនៅក្នុងគម្រិតទី9រួចទៅហើយក៏បញ្ឆាយក្នុងការតក់ស្លុតផងដែរទានហូជុនជឺក៏បានស្រុកខ xious ចូលយ៉ាងច្រើមួយនឹងគាត់បានគ្វីដៃហើយក៏បាននិយាយថាអត់អត់ធម្មជាតិគឺពិតជាពពពេញទៅដោយអ័តកម្ាំងមេកុំឲ្យចង់ដឹងចង់ឃើញពេក ទោះបីជាខ្ញុំមិនដឹងច្បាស់ថាមានអ្វីនៅខាងក្រមក៏ដោយប៉ុន្តែខ្ញុំក៏បានយល់យ៉ាងច្បាស់ថានៅទីនេះគឺពិតជាគួរឲ្យភ្ញាក់ផ្អើលខ្លាំងណាស់សៀវយៀនក៏បានឡើងទឹកមុខនៅពេលដែលគាត់បានឃើញពីការបញ្ជាណៅលើទឹកមុខរបស់ទៀនហ៊ូជុនជឺហើយគាត់ក៏បានងក់ក្បាលយ៉ាងលឿនតើមានវត្តមាននៃឯករាជ្យជុនគម្រិតទី11មួយចំនួនដែលនៅខាងក្នុងពិភពម៉ាក់ម៉ានឹងមានឬបានជាធ្វើឲ្យឯករាជ្យជុនគម្រិតទី9នឹងក៏មានការភ្ញាក់ផ្អើលផងដែរ Tiên Hồ Chơn Chư cơ bản bản thèm thiệt tha ខ្ញុំអាចនឹងមិនច្បាស់នៅពេលនេះដោយសារតែរៀងការរបស់ខ្ញុំគឺទុត្រទ្រោមប្រសិនបើស្ថានភាពខ្ញុំដូចដើមខ្ញុំប្រហែលជាអាចនឹងយល់ខ្លះដែរជាងនេះទៅទៀតនៅពេលដែលខ្ញុំបានគិតថាក៏សម្ពាល់នៃសាត្រគុណភ្លើងអាចកម្បាំងនេះអាចនឹងជាអ្នកការពារនៅបាតនៃពិភពម៉ាម៉ាស្រីយានក៏បានជួយញើយ៉ាងត្រចះចេញពិភពម៉ាម៉ាដែលគ្មានព្រមដែរនេះគឺកាន់តែអាចកម្បាំងនៅក្នុងចិត្តរបស់គាត់វាមិនត្រឹមតែអាចបង្កើតនៅអន្តរាភក្ដីទូលុបបៃដុំ ពីប៉ុណ្ណោះទេប៉ុន្តែវាថែមទាំងអាចបង្កើតដល់កកសម្ពួននៃសទ្ទគតព្រះដល់ចម្លៃនេះមានវត្ថុមានដល់កំបាំងនេះសូម្បីតែអិសរាជជនកម្រិតទី9ក៏មានការភ័យខ្លាចផងដែរមើលទៅខ្ញុំគួរតែប្រញាប់ចាក់ចែងពីកន្លែងនេះឲ្យបានលឿនតាមដែលអាចធ្វើទៅបានទានហូជនជឺក៏បាននិយាយដាស់เตือนទៅកាន់សៀវយិនថាអាល្អចូលល្អឯងគួរតែស្ដារកម្លាំងធៀបរបស់ឯងជាមួយសិនប្រសិនបើឯងចង់ចាក់ចែងពីទីនេះជាមួយនឹងកម្លាំងធៀបបច្ចុប្បន្នរបស់ឯងនោះ វាពិតជាពិបាកខ្លាំងណាស់សម្រាប់ឯងក្នុងការជៀសទៅដោះផ្ទៃខាងលើនៃពិភពម៉ាម៉ាដោយជោគជ័យកន្លែងនេះគឺមានសមត្ថភាពបំផុតឯងមិនចាំបាច់ព្រួយបារម្ភនោះទេចំពោះការរកឃើញពីសត្តគុណទាំងអស់នោះឯងអាចរងចាំនៅទីនេះរហូតដល់ឯងមានសមត្ថភាពមុនពេលដែលឯងបានអនុវត្តបច្ចេកទេសការបញ្ចេញឥន្ទាត់ភ្លើង5រង្វង់ហើយរាងកាយរបស់ឯងក៏មានអន្តរភ្លើងតាមសួរផងដែរប្រសិនបើឯងបានប្រើប្រាស់នៅបច្ចេកទេសគ្រប់គ្រងភ្លើងនោះកម្លាំងរបស់ឯងប្រកបជានឹងកើនឡើងយ៉ាងលឿនសៀវយានក បន្ទទៅពីការពីដដ្ឋមនីសកំឡុងធាននៅក្នុងខ្លួនរបស់សៀវយានក៏ត្រូវបានអោចកម្លាំងយ៉ាងខ្លាំងបន្ទទៅពីបានកិត្តមួយសន្ទុះសៀវយានក៏បានអង្គុយចុះយ៉ាងរហ័សហើយដៃរបស់គាត់ក៏បានបង្កជាត្រាវឹកហាត់ហើយម្រាមដៃទាំងពីររបស់គាត់ក៏បានញួរហើយអង្កាមពួរក្រហមក៏បានលេចចេញមកអង្កាមទាំងនេះគឺត្រូវបាននៅជេចពីផ្នែកខាងក្នុងនៃសត្វគូដភ្លើងទាំងនោះទីតោះជុនជឺក៏មានការភ្ញាក់ផ្អើលនៅពេលដែលបានឃើញពីអង្កាមភ្លើងដែលនៅក្នុងដៃរបស់សៀវយានតើវាជាអង្កាមភ្លើងមែនទេ ហើយគាត់ក៏បានងក់ក្បាលព្រមព្រៀងព្រមទាំងបាននិយាយថាវាបច្ចិនឹកស្ម័ងមកដល់មេនថាឯងបិទប្រចាំរុកឃើញនៅកំណត់ទាំងនេះដែលមាននៅក្នុងខ្លួនរបស់សាធាគូទាំងអស់នោះវត្ថុនេះអាចផ្ទុកនៅធម្មពលភ្លើងដ៏អស្ចារ្យប៉ុន្តែវាក៏មានភាពកាចសាហាវដែរវាទំនងជាមានហានិភ័យខ្ពស់ក្នុងការប្រើប្រាស់វាបាទដល់ស្ថិតនៅក្នុងការគ្រប់គ្រងដាប់ភ្លើងតាមសੂភីប្រភេទសៀវយិនក៏កាច់ប្រើប្រាស់នៅវិធីសាស្ត្រដ៏កាចសាហាវបំផុតដើម្បីចម្រាញ់នឹងលេបពវៀ សៀវយៀនក៏បានកវីមានមោនដែររបស់គាត់ហើយអងកាមពួរក្រហមភ្លឺក៏បានធ្លាក់ចូលទៅក្នុងមាត់របស់គាត់ហើយស្បែករបស់សៀវយៀនក៏បានប្រែទៅជាពណ៌ក្រហមយ៉ាងខ្លាំងនៅពេលនេះទៀនហូជុនជឺក៏ក៏បានជួយជិះមើលមិនទេនៅពេលដែលគាត់បានឃើញថាសៀវយៀនគឺបិទបាំងលើអងកាមភ្លើងនេះដោយមានអើពើជាមួយនឹងដមូមីររបស់គាត់សោះហើយគាត់បាននឹកមួយសន្ទុះមួយនឹងគាត់បានសើចហើយគាត់ក៏បាននិយាយថាខ្ញុំភ្លេចទៅថាឯងគឺមានអំណាចភ្លើងឋានសួគ៌ភ្នែករបស់ទៀនហូជុនជឺក៏បានសំឡឹងមើលទៅកាន់រាងកាយរបស់សៀវយៀន រហូតដល់ស្បែករបស់សៀវយៀនបានធូរស្បើយបន្តិចម្ដងៗបន្តិចម្ដងៗគាត់ក៏បានចូលពុតដៃទៅពីក្រោយមុនពេលដែលគាត់បានសំលឹងមើលទៅកាន់ផ្ទៃនៃម៉ាក់ម៉ាហើយគាត់ក៏បាននិយាយថាវាពិតជានឹកស្មានមិនដល់មែនថាខ្ញុំចាស់នេះអាចនឹងរស់រានមានជីវិតដើម្បីមើលឃើញនូវពលលឹបព្រះតិរម្ងងទៀតវាហាក់ដូចជាឋានសូគឺពិតជាមិនចង់ឲ្យខ្ញុំស្លាប់នោះទេសៀវយៀនបានដកដង្ហើមធំដោយមានអារម្មណ៍ធូរស្បើយនៅពេលដែលគាត់បានដឹងថាផ្នែកខាងក្នុងនៃរាងកាយរបស់គាត់គឺពោពេញទៅដោយកម្លាំងធាត ពីព្រិចជាឆ្នាំបោះកម្លាំងដ៏អស្ចារ្យមែនដោយពឹងផ្អែកទៅលើអង្គកម្មភ្លើងដែលមាននៅក្នុងជាងជិះស្ទុករបស់ខ្ញុំខ្ញុំគួរតែអាចជឿទៅដល់គម្រិតទី7ផ្នែក6ដែលជោគជ័យទោះជាយ៉ាងក៏ដោយខ្ញុំគួរតែប្រញាប់ចាក់ចែងពីកលលៃនេះជាមុនសិនទានហូរជូនជឺក៏បាននៅញើមហើយក៏បាននិយាយថាខ្ញុំនឹងប្រើកម្លាំងរបស់ខ្ញុំទាំងអស់ក្នុងការគ្រប់គ្រងលំហដើម្បីលក្ខចរណារបស់ឯនៅក្នុងពិភពមមានេះអ្ហែងគួរតែប្រើប្រាស់ពេលវេលានេះឲ្យមានដំណោះស្រាយបំផត់ដោយសារតែស្ថានភាពបច្ចុប្បន្នរបស់ខ្ញុំ ខ្ញុំនឹងមិនអាចគ្រប់គ្រងពេលវេលាបានយូរនោះទេសៀវយៀនក៏បានងក់បាក់ភ្លាមៗនៅពេលដែលឮដូច្នេះហើយគាត់ក៏មានការត្រេកអរផងដែរហើយនៅពេលនេះគាត់ក៏លែងមានការប្រុងប្រយ័ត្នទាំងស្រុងទានហ៊ូជុនជឺប្រហែលជាស្ថិតនៅក្នុងស្ថានភាពដ៏លំបាកបំផុតប៉ុន្តែវាក៏មិនដូចអ្វីដែលគាត់បាននិយាយថាគាត់ខំលັດធៀបក្នុងការសងសឹកនោះទេទានហ៊ូជុនជឺក៏បានរំកើច្រារដៃរបស់គាត់បន្តិចមុនពេលដែលគាត់បានឃើញរឿងនេះសៀវយៀនក៏បានពាក់ជាជាងស្ទុកពូសអោនៅលើលិមរៀបដៃរបស់គាត់ហើយកម្លាំងខាងវិញ្ញាណរបស់គាត់ ក៏បានចូលទៅក្នុងនោះរបាំងនៃពលឺក៏ត្រូវបានបំផែកនៅពេលដែលសៀវយៀនរបស់ជំហានទៅមុខហើយរាងកាយរបស់គាត់ក៏បានប្រែខ្លះទៅជារូបរាងពូបៃតងបន្ទាប់ពីគាត់បានស្ទុះចេញទៅខាងក្រៅក្នុងលក្ខណៈដូចជាភ ਲੇ កបន្តោអញ្ចឹងកន្លែងនេះទៀនហូជុនជឺក៏បានបង្កើតត្រាលំហណបាត់ជំវិញកន្លែងនេះក្នុងពេលជាមួយគ្នានោះដែរកំឡាំងលំហដល់ទុនខសហើយដែលបានស ਾਇ ភីចេញពីចញ្ចៀនស្តុកដែលមានពូសនោះដែលបានធ្វើឲ្យមានភាពរងមមទាំងស្រុងនៃពិភពម៉ាម៉ានៅពេលដែលរបាំងនៃពលឺ សៀវយានដងទៀនហូជុនជឺពួកគេក៏មិនបានដឹងថាមានសសរសពលឺពី3ដែលមានទំហំរອບសពហ្វីតត្រូវបានលេចចេញបន្តិចនៅផ្នែកខាងក្រមនៃម៉ាក់ម៉ាដែលមានពូកាហំភ្លឺហើយវាហាក់ដូចជាភ្នိတ်មួយគូដែលកំពុងតែកបាត់បើកបាត់បើករੂរិះរបស់សៀវយានក៏បានផ្លាស់ទីយ៉ាងស្រាប់ស្ងាត់នៅក្នុងពិភពម៉ាក់ម៉ានេះដៃរបស់គាត់ក៏បានលេកនៅក្នុងដៃអារបស់គាត់ក៏បានញ័រហើយបំម្លែកនៃត្បូងក៏បានលេចចេញមកនៅពេលនេះត្បូងបុរាណដែលមិនធ្លាប់មានសកម្មភាពពីមុនមក វាក៏បានបញ្ចេញនៅបម្លឺដកកកដៅដៃរបស់សៀវយិនក៏បានង៉ែតបូងបុរាណធំធំនេះគឺដោយសារតែត្បូងដ៏គួរឲ្យភ្ញាក់ផ្អើលនេះគឺជាគេដំណែងនៃត្រកូលសៀវត្បូងព្រះបុរាណធូស៊ឺបេះដូងរបស់សៀវយិនមានអារម្មណ៍ថាមានទំនុកចិត្ត80%ថាវាហាក់ដូចជាមានវត្តមានមួយចំនួនដែលតាកទងជាមួយនឹងត្បូងព្រះបុរាណធូស៊ឺដែលនៅបាត់នៃពិភពម៉ាម៉ាដែលមិនអាចមើលឃើញអារម្មណ៍ពុះកញ្ជ្រោលនៅក្នុងចិត្តរបស់សៀវយិន នៅពេលដែលគាត់បាននៅអ្វីមួយដែលសូនអឺនឹងបាននិយាយប្រាប់គាត់ការពីពេលនោះត្បូងព្រះបរានធុសិរនេះគឺត្រូវបានបានសល់ទុកដោយឯករាជ្យជនគម្រិតទី12អ្នកជំនាញដែលជាឯករាជ្យជនគម្រិតទី12គឺស្ថិតនៅកំពូលនៃពិភពលោកទោះជាយ៉ាងណាក្តីគាត់នៅតែមិនអាចបានស្មានយ៉ាងច្បាស់ថាតើវាគួរឲ្យខ្លាចប៉ុណ្ណានោះទេដែលអាចអង្រួនឋានសួរនឹងផែនដីដោយគ្រាន់តែលើកដៃម្ខាងហើយអ្វីមួយដែលត្រូវបានបានសល់ទុកដោយឯករាជ្យជនគម្រិតទី12 ព្រយគឺគ្រប់គ្រាន់ដើម្បីជំរុញឲ្យពួកគេនឹងធ្វើការកាប់សម្ឡាប់បងហោឈៀមនៅក្នុងទីតាំងមូលនេះជាការពេទ្យណាស់បើនិយាយតាមត្រង់ទៅប្រសិនបាសៀវយៀនអាចទៅបាននៅវត្ថុអាយុមួយដែលត្រូវបានមិនសោតទុកដោយឯករាជ្យជនគម្រិតទី12គាត់ប្រហែលជាអាចនឹងតវ៉ាជាមួយនឹងសារនៃពលឹងបានហើយគំដៅដល់ក្តាគុកដែលនៅក្នុងភ្នែករបស់សៀវយៀន បានបន្តមួយផ្លេតមុនទៅដែលសៀវយានបានធូសាស្ត្របីពីពីបដតត ஸ்lot នេះມັນតិចម្ដងបតិចម្ដងហើយគាត់ក៏បានដកទាំងហើមយឺតយឺតកំដៅដល់ក្ដៅក្រហាយក៏បានខ្សាក់ចាយបតិចម្ដងបតិចម្ដងហើយគាត់ក៏មិនបានងវាយខ្លួនរបស់គាត់ទៅផ្នែកខាងក្រមនៃពិភពម៉ាម៉ានោះទេទោះបីជាគាត់បានដឹងថាកន្លែងនោះអាចទាក់ទាញចំណាប់អារម្មណ៍នៃត្បូងព្រះបុរាណធូសឹសក៏ដោយនេះក៏ព្រោះតែគាត់បានយល់យ៉ាងច្បាស់ថាកន្លែងនោះគឺពិតជាគ្រោះថ្នាក់បណ្ណា កិច្ចបណ្ដនេះគាត់ត្រូវការកម្លាំងដើម្បីសគ្រូឪពុករបស់គាត់នៅញាវឡាវព្រជាងអ្នកដ້ອຍវាស្ថិតនៅក្នុងលក្ខណ្ឌជាមុនគឺថាគាត់ត្រូវការតែមានជីវិតរស់ទោះជាអ្នកដ້ອຍបសិនបើគាត់ងាកទៅក្រោយភ្លាមៗហើយស្ទុះចូលទៅក្នុងពិភពមមាដ៏អាកំបាំងនោះបាទសៀវយៀនគាត់ក៏មិនប្រកុតថាគាត់អាចនឹងកិច្ចជិញ្ចឹមកវិញដោយមានជីវិតឡើយបសិនជាគាត់បានបាត់បង់ជីវិតចឹងកំពឡាំងដ៏អស្ចារ្យនោះគឺលែងមានប្រយោជន៍ទៀតហើយហើយគាត់ក៏មិនមែនជាយុវជនដែលមិនចេះគិតដូចពីឆ្នាំមុននោះទេ ហើយគាត់ក៏បានដឹងផងដែរថាអ្វីដែលគួរធ្វើនិងអ្វីដែលមិនគួរធ្វើជាងនេះទៅទៀតត្បូងព្រះបរាណទូសឺគឺជាកូនសរសម្រាប់បើកវត្ថុដែលព្រះបរាណទូសឺបានបន្សល់ទុកតើគាត់អាចនឹងធ្វើអ្វីបានប្រសិនបើវត្ថុដែលនៅបាត់នៃពិភពអាមាគឺជាវត្ថុដែលត្រូវបានបន្សល់ទុកដោយព្រះបរាណទូសឺមុននោះសៀវយានក៏បានយល់យ៉ាងច្បាស់ថាកូនសរដែលនៅក្នុងដៃរបស់គាត់វាគ្រាន់តែជាផ្នែកមួយនៃកូនសរបែងលេខបំណោះជាមួយនឹងកំឡុងបច្ចុប្បន្នរបស់គាត់សៀវយានគាត់មិនអាចជួយបីតែឆ្លង នៅក្រមនៃសាធាគួតភ្លើងដែលគួរឲ្យផ្លេកខ្លាចដែលសូម្បីតែទៀនហ៊ូជុនជឺក៏ខ្លាចផងដែរគុណនិតជាច្រើនក៏បានលេចឡើងនៅក្នុងចិត្តរបស់សៀវយៀនក៏បានធ្វើឲ្យគាត់មានការស្ងប់ស្ងាត់បន្តិចម្ដងបន្តិចម្ដងគាត់ក៏បានខំថ្មិញហើយបានបែមុខមកវិញដោយបង្ខំបន្ទាប់មកគាត់ក៏បានຕົកត្បូងព្រះបរាណធូសឺទៅក្នុងចញ្ចៀនស្តុកវិញតើដូច្នេះដល់ពេលនេះគាត់ក៏មានព្រលឹងរបស់ទៀនហ៊ូជុនជឺផងដែរ ទិនហូតជឿគឺมันដូចជាយ៉ាឡៅនោះទេដូច្នេះហើយតបងព្រះរាជទស្សឺនេះគឺវាគ្រប់គ្រាន់ដើម្បីជំរុញឲ្យអេសរៈជួនគម្រិតទី9នឹងមានការចងបានផងដែរប្រហែលជានៅពេលដែលគាត់មានកម្លាំងដល់ពេលប្រកាសនៅពេលអនាគតគាត់នឹងត្រឡប់មកពិភពមាក់ម៉ានេះវិញម្ដងទៀតហើយនឹងធ្វើការសើបអង្កេតវិឲ្យបានច្បាស់ទោះជាយ៉ាងណាក្តីនៅពេលនោះវាប្រកាសជាមិនដូចនៅពេលឥឡូវនេះទេហើយគាត់ក៏ដឹងផងដែរថាប្រសិនបើរឿងរ៉ាវនេះបានរីរាលដាលនៅក្នុងបណ្ដិសភីជាណាន វិញនឹងធ្វើឲ្យគាត់មានសវត្ថភាពទៀតទេដោយបានជំនួយពីទៀនហ៊ូជឿនជឺនៅពេលនេះការវឹកហាត់របស់គាត់គឺពិតជារលូនខ្លាំងណាស់ប្រហែលជា10នាទីក្រោយមកគាត់ក៏បានចាក់ចេញពីតំបន់នៃសត្តកុតភ្លើងទាំងអស់នោះហើយសេតុនអភិភិបនិងសំពៀតនៅក្នុងពិភពម៉ាក់ម៉ានៅពេលនេះក៏បានចោះខ້ອຍផងដែរច្បាស់ណាស់ថាគាត់គឺនៅមិនឆ្ងាយពីសមម័តនៃម៉ាក់ម៉ានោះទេហើយសៀវយៀនគាត់ក៏បានដកដង្ហើមយឺតៗនៅក្នុងចិត្តហើយសៀវយៀនគាត់ក៏បានកレိတ်ទៅមើលពិភពម៉ាក់ម៉ាដែល ខ្ញុំនឹងត្រឡប់មកវិញម្ដងទៀតស៊ីវយិនក៏បានបង្កើបរបឿនរបស់គាត់យ៉ាងលឿនដើម្បីហោះទៅកាន់ផ្នែកខាងលើនៃពិភពអមមាហើយស៊ីវយិនក៏បានជូតញើសដែលត្រជាក់នៅពន្លឺថ្ងៃរបស់គាត់ហើយក៏បានញញឹមដោយចេតនាទីបំផុតខ្ញុំអាចចែងពីទីកន្លែងដ៏អក្រក់នេះហើយការរកលោនៅពិភពក្រមដីនេះគឺពិតជាប្រថុយប្រថានណាស់ទោះជាយ៉ាងណាក៏ដោយវាគឺជាសំណាងផងដែរដែលគាត់អាចទទួលបាននូវអត្ថប្រយោជន៍បើប្រៀបធៀបជាមួយនឹងហានិភ័យនេះគាត់មិនត្រឹមតែបានដោះស្រាយទាំងស្រុងក្នុងការប្រួយបារំង តែទាក់ទងជាមួយនឹងប្រាសាទចម្រើនកម្លាំងធាតមេខៀនោះទេប៉ុន្តែគាត់ថែមទាំងទទួលបាននៅជំនាញក្នុងការគ្រប់គ្រងភ្លើងដែលអាចប្រៀបធៀបជាមួយនឹងវិជាកម្លាំងធាតដែលស្ថិតនៅកម្រិតមេជជាការពិតណាស់អ្វីដែលសំខាន់បំផុតនោះគឺសៀវយៀនអាចទទួលបាននៅពលឹងនៃជំនាញដែលស្ថិតនៅកម្រិតទី9ម្ដងទៀតដោយរាមណាសៀវយៀនអាចជួចជួយពលឹងរបស់គាត់ជាងអ្នកដែលប្រយុទ្ធចុងក្រោយដែលស្ថិតនៅកម្រិតទី9នឹងត្រូវបានបង្ហាញខ្លួនម្ដងទៀតនៅក្បែរសៀវយៀននេះពេលអាកត ទោះបីជាវាមានរយៈពេលត្រឹមតែមួយឆ្នាំក៏ដោយប៉ុន្តែនៅពេលនោះគឺវាគ្រប់គ្រាន់សម្រាប់សៀវយានហើយទីបំផុតសៀវយានគាត់ក៏បានក្លេយទៅលើជាស្តុកដែលមានពូអសដូចជាព្រិលដែលនៅលើម្រាមដៃរបស់គាត់វាគឺត្រូវបានធ្វើឡើងពីត្បូងដែលមានពូអសដូចជាព្រិលហើយມື້ទៅវាគឺពិតជាល្អឥតខកទស្សនៈទាំងនេះបានធ្វើឲ្យគាត់បាននឹកគ្លៀមៗនៅទស្សនៈនៃការជួបគ្នាជាលើកដំបូងរបស់គាត់ជាមួយនឹងយ៉ាវឡាវនៅទីក្រុងអ៊ូថាងកាលនោះម្រាមដៃរបស់សៀវយានក៏បាននឹងអាននូវចំណុច នៃត្រាភ្លើងដែលនៅលើថ្ងៃរបស់គាត់ហើយគាត់ក៏បាននិយាយរូតិចតិចទៅកាន់ខ្លួនឯងថាសារនៃភ្លឹងរងចាំខ្ញុំខ្ញុំនឹងទៅរកពួកឯងគ្រូកែបំផន់របស់ទៀនហ៊ូជុនជឺក៏បានហោះចេញពីទីជិះស្តុកហើយគាត់ក៏បានកលើកតែມືចិញ្ចៀនភ្នំដែលនៅជុំវិញហើយក៏បានដកធံហើមធំទីបំផុតខ្ញុំអាចមើលឃើញពីភពខាងក្រៅនៃពិភពមាក់ម៉ាម្ដងទៀតហើយនេះគឺជាជាសេចក្តីប្រាថ្នាដែលខ្ញុំចង់បានសៀវយានក៏បានញញឹមហើយដៃរបស់គាត់ក៏បានបែកទៅរកចិញ្ចៀនភ្នំ គណពេដែលរូបរៀងពោះខ្មៅមួយវាកបាផ្ទុះចេញមកទីបំផុតរូបរៀងពោះខ្មៅនោះវាកបាប្រែខ្លាយទៅជាអាវុធពោះខ្មៅដែលធំសម្បើមហើយគេកបាធ្លាក់ចូលក្នុងដែករបស់សៀវយានទៀនហួយជុនជឺក៏កបាដកទាំងហើមធំដោយរមចួលចិត្តគាត់កបានិយាយយ៉ាងមឹងម៉ាត់មុនពេលដែលសម្លឹងទៅកាន់សៀវយានសៀវយានពេលឹករបស់ខ្ញុំបច្ចុប្បន្នគឺខ្សោយខ្លាំងណាស់ហើយខ្ញុំមិនអាចបង្ហាញខ្លួនយុពេកនោះទេខ្ញុំនឹងទុកបញ្ហាដែលនៅសេសសល់សម្រាប់ឯងក្នុងការជួចជុលវិញ្ញា ក្នុងរយៈពេលដល់គ្លេកបំណោះដូចនេះឯងត្រូវតែប្រើប្រាស់ពេលវេលានេះឲ្យបានត្រឹមត្រូវសៀវយិនក៏កបានញញឹមហើយក៏បានងក់ក្បាលមួយ PD code បាននិយាយថាលោកម្ចាស់សូមកុំបារម្ភអីសៀវយិនខ្ញុំមិនមែនជាមនុស្សដែលមិនធ្វើអ្វីសោះបន្ទាប់ពីទទួលបានអំណោយនោះហើយมันយូរប៉ុណ្ណានោះទេសៀវយិននឹងចាប់ផ្ដើមធ្វើដំណើរទៅកាន់តម្បន់ទំនិបកណ្ដាលប្រសិនបើសៀវយិនចង់រស់រៀនមានជីវិតនៅកន្លែងនោះដែលជាកន្លែងដែលប្រមូលផ្ដុំទៅដល់ជើងខាងគាត់គឺត្រូវការកម្លាំងបន្ថែម ដោយមិនគិតថាមានប្រភពដើមពីណានោះទេបសិនបើគាត់អាចជួចជួលលើករបស់ទៀនហូជុនជឺបានយ៉ាងឆាប់រហ័សអញ្ចឹងសៀវយិននឹងមានជំនួយបន្ថែមទៀតនៅក្បែរគាត់ដូច្នេះហើយគាត់ក៏នឹងត្រូវបានកាត់បន្ថយពីបញ្ហាខ្លះដែរទៀនហូជុនជឺក៏បានងក់ក្បាលដោយការពេញចិត្តហើយគាត់ក៏បាននិយាយយឺតថាឯងអាចសួរខ្ញុំបានដោយសេរីប្រសិនបើឯងមានសំណួរណាមួយនៅពេលដែរកំពុងអនុវត្តបច្ចេកទេសការបញ្ជិតអន្តរភ λεύ ៥រងវង សៀវយៀនគាត់ក៏បានហើយញើមនៅពេលដែលលឺដូច្នេះហើយគាត់ក៏បាននិយាយអរគុណទៅកាន់ទៀនហូជុនជឺក្នុងករណីនោះក្មែងទ ույ តម្នាក់នេះសូមធ្វើការអរគុណទៅកាន់លោកម្ចាស់ទៀនហូជុនជឺក៏បានកវិលដៃរបស់គាត់បន្ទាប់មកគាត់ក៏បានដកដង្ហើមធំហើយរៀបកាយរបស់គាត់ក៏បានផ្លាស់ប្ដូរទៅជារូបនៃពលលឺហើយក៏បានចូលទៅក្នុងជញ្ជាំងស្តុកពូសាររបស់គាត់បច្ចុប្បន្ននេះកម្លាំងរបស់សៀវយៀនគឺកាន់តែកៀកទៅនឹងកម្លាំងកម្រិតទី7ផ្កាយ6ហើយ បើយើងទៅតាមការបន្ស្មាាររបស់គាត់អត្តពលដល់ចំណែកនៅក្នុងក្របបង្កប់ភ្លើងទាំងនោះនឹងអាចឲ្យគាត់ចូលទៅកាន់គម្រិតទី7ផ្នែក6ក្នុងលជិះពេលត្រឹមតែមួយខែនៅក្នុងពិភពម៉ាក់ម៉ានេះគឺពពពេញទៅដោយគ្រោះថ្នាក់ទោះជាយ៉ាងណាក៏ដោយវាក៏ជាកន្លែងដែលល្អសម្រាប់ធ្វើការពិខិតរបស់គាត់ដែរហើយពេលវិលដែលគាត់ត្រូវចាក់ចែងទៅកាន់ដំណបទំនៀបគម្ដារគឺវាកាន់តែខ្លេតទៅខ្លេតទៅហើយគាត់ត្រូវតែប្រើពេលវិលរបស់គាត់ឲ្យបានត្រឹមត្រូវដើម្បីបង្កើនសមត្ថភាពរបស់គាត់នៅពេលដែលសៀវៀនកំពុងតែគិតនៅក្នុងចិត្ត គាត់ក៏លែងមានការស្ទាក់ស្ទើរទៀតដែរគណៈពេលដែលរៀងការរបស់គាត់ក៏បានប្រញាប់ទៅកាន់រੂមផ្ទំមដែលនៅនឹងជិតជាងហើយសៀវយៀនក៏បានដាក់អន្ទាក់ដ៏សម្ញមួយនៅពីមុខច្រកចូលនៃរੂមផ្ទំមដែលអាចឲ្យគាត់បានដឹងពីអ្នកដែលបានចូលមកក្នុងរੂមផ្ទំមនេះយ៉ាងច្បាស់កំឡុងពេលនៃការធ្វើដំណើររุกរោលរបស់សៀវយៀនគាត់ក៏បានទទួលបានអង្គការភ្លើងប្រហែលជា100ហើយវាអាចនឹងគ្រប់គ្រងសម្រាប់គាត់ក្នុងកំឡុងពេលនៃការវឹកហាត់នេះហើយពួកវាទាំងនេះទំនងជា គ្របគ្រាន់សម្រាប់គាត់ដើម្បីជាន្តទៅដល់គម្រិតទី7ផ្កាយ6ដូចនេះហើយគាត់ត្រូវតែធានាថានឹងគ្មានណាម្នាក់មករំខានគាត់ឡើយរាងកាយរបស់សៀវយិនក៏បានចូលទៅក្នុងបន្ទប់ភ្នំមុនពេលដែលគាត់បានអង្គុយយ៉ាងរហ័សលើកនេះគាត់ត្រូវតែប្រើល្បឿនលឿនបំផុតដើម្បីខ្លាចទៅជាឯករាជ្យជនគម្រិតទី7ផ្កាយ6អូខេអ្នកទាំងអស់គ្នាសាច់រឿងរបស់យើងបញ្ចប់ត្រឹមហ្នឹងឯងហើយមួយទៀតអេដមីនសូមអាប់ដេតព័ត៌មានមួយតេតតុងជាមួយនឹងការចូលមើល YouTube ចូលមើលអត់ເຄីយណាចូលមើលអត់បានណា ពូអេដមីនតើមកឃើញព្រឹកមិញដែរព្រោះអេដមីនប្រើ iPhone ចឹងតែអេដមីនចូលទៅមើលបានដែរព្រឹកមិញតោះតែចូលទៅចុចសៀចូលទៅមើលកន្លែងសៀណាហ្នឹងអេដមីនក៏មិនដឹងដែរថាវាមកពីមូលហេតុអីប៉ុន្តែដោយសារតែគ្នាយើងដែលនៅក្នុងក្រុម Telegram ហ្នឹងគាត់មានបទពិពណ៌ពីមុនមកព្រោះតែពេលគាត់ចូលមើលបានគាត់ចូលទៅសៀសិនគាត់ចូលទៅសៀសៀចូលក្នុងក្រុមចូលនេះអីទៅគាត់ចូលទៅមើលឲ្យក្នុងក្រុមសៀហ្នឹងទៅមើលបាន តទៅមកបានចូលមើលអាក្នុង YouTube វិញវាដើរធម្មតាវិញមិនដប admin ក៏ជឿដែរប៉ុន្តែពេលចូលទៅធ្វើតាមទៅវាអញ្ចឹងមែនបានលទ្ធផលអញ្ចឹងមែនតែសម្រាប់ពួក Android អីគឺអាចចូលមើលធម្មតាអ្នកនរគ្នាប៉ុន្តែបើមិនដូច្នេះអ្នកនរគ្នាចូលទៅមើលអាចបានដោយពិព្រឹកមែនអញ្ចឹងអាចធ្វើតាម admin ណែនាំបានអ្នកនរគ្នានឹងអរគុណច្រើនអ្នកនរគ្នាសម្រាប់ការតាមដានរហូតមកនឹងអរគុណច្រើនមែនតេអូសាម៉ាថ្ងៃនេះថាຖືបានមុនមក210ឥឡូវក៏អង្គុយឆែកឡើងវិញជិតមួយម៉ោង មកដឹងម៉េចដែរអាកម្មវិធីនេះយ៉ាប់មែនណាសំឡេងវាឮពីរដងរហូតវាជាប់អាកន្លែង copy paste copy paste ជាប់អាកន្លែង control a control v គឺវាជួនគ្នាអាសំឡេងវាលើវានៅពីលើគ្នាស្ដាប់មួយដងវាឮពីរដងស្ដាប់បណ្ដងវាឮសំឡេងជួនគ្នាណាប៉ុន្តែពេលយើងមកស្ដាប់អាម្ដងតិចវាឮសំឡេងដើមវិញពេលអញ្ចឹងតែអង្គុយបិទបើកបិទបើកស្ដាប់វាហើយយើងស្ដាប់មកអាកន្លែងឮពីរដងនឹងលុបចោលយើងនិយាយថាថ្មីអញ្ចឹងវា u អញ្ចឹងក៏ច្នៃពេលមើលឡើងវិញ u ដែរអ្នកនរគ្នា chắc bệnh này tv v quy mơ lần với mà quy mơ pi mâu cái